ដែរលួយលួយម៉ាយវាវាយរហូតដែរគេវាលួយលុយអ่ะណូរៀនបកាយដល់ថ្នាក់ហ្នឹងរៀនបកាយជាប់លេខ1ក្នុងចំណោមម៉ានដែរក៏16នាក់តែនេះ16នាក់ឯងចូលលេខ1ចូល16អូយលយម៉ែឡើងចេះគាត់ដល់ដល់តមកតមកទៅចាទៅតាមឲ្យខោយអាបាទអាណាមកគៀមកណាកូនណាបងបងមានកូនថ្ងៃមុនហ្នឹងឯងនោះម៉ាក់វានេះម៉ាក់វាអូផ្ញើឲ្យគាត់ផងចាថាថ្ងៃនេះមករកជួបគាត់ហើយអត់នៅចាអរគុណចេះចានៅនេះពីរទៀតបាទគុណចេះអានេះឲ្យតែ500បានហើយតែលុយអត់អើអើធ្វើតង់សុវតង់សុវទៅតង់សុវមានអាយុម៉ានអាយុ18អាយុ8ចាស់អីគេខ្លះរៀនចាស់អីខ្លះរៀនចេះកខស្រាអាហើយងមុនអាចជាប់លេខម៉ានណូរៀនបកាយដល់ថ្នាក់ហ្នឹងរៀនបកាយជាប់លេខ1ក្នុងចំណោមម៉ានប៉ុន្តែក៏ប៉ុន្តែលួយលួយម៉ាយវាវាយរហូតដែរគេវាលួយលុយអ่ะចុះមានសិស្ស16នាក់តែនេះមកខ្ញុំចុះទៀត16នាក់ឯងចុះលេខ1ចុះ16អូយលុយម៉ែរៀនក៏ការលួយលុយក៏ការគេដល់លួយទេណាអត់ល្អឯងឈប់លួយគេឈប់ហើយហ្នឹងឯងឈប់ហើយប្រាប់ម៉ាក់ថាម៉ាក់កូនសំលុយទិញនំញ៉ាំហាមយកកប់វងចាស់កប់វងហ៎អូចឹងបានអស់ហើយអូយច្រើនមកហៅមកហៅមកគាត់លេអើមើលយកមានសូនទៅអត់ហ្នឹងមកបែបស្វាយយកតែចាយជូនពុកម៉ែបងប្អូនស្អែកថ្ងៃ29បែប3ថ្ងៃហ៎4ថ្ងៃហ៎3ហ៎បាញ់ហ្នឹងទៅបងទៅបងទៅមិនខ្ញុំចែកលុយជូនណាសង្ហាបអ្នកជួយបែបស្វាយហ្នឹងហើយអរគុណចា៎មេក៏ក្តៅអត់ណាទៅពីអាអានោះបេះដែរចាអាយុម៉ាន14អូយលយណាមុខចេញជាតិពលមកនេះមកចប់3 10នាក់អញ្ចឹងបេះបានប៉ុន្មានតោនអាន8អោមែនមែន4នាក់បាន8តោននេះចាអូអ្នកបេះ9អានេះស្រាប់ទាំងកោយន់ស្រាប់ទាំងអ្នកឆែសង្ហមទាំងអីអូតែខ្លាំងណាស់ម្នាក់បេះចាំតាចូលមកចូលកូនច្រើនហើយចាំតាណេខ្ញុំមកលេងទៀតហេងចេះស្គូលុយអត់តាណេអើហ្នឹងចាំថ្ងៃក្រោយខ្ញុំធៀបមកហូបមកអ
4 5 10បេះស្វាយអស់ហើយរលបន្តឹងវាចេះរលួយរលអីលៀបលេលៀបអីអសឡាចាកូនចាអរគុណអើហើយម៉ានឲ្យវាសាំងឯងអរគុណអាបានបងណាបានហើយអាបានបាន20000អូបាទ20000 70000ហ្នឹងហើយយកតើគាត់យកឲ្យគាត់មិនមែនគាត់បានលុយហើយណាអើបានលុយហើយហើយហ្នឹងហើយយកតានេះទៅចែកនេះចាំយកដល់ហ្នឹងមកណាម្នាក់ទៀតអត់នៅបែកស្វាយធ្វើការងារនៅយើងនៅនេះនៅចិត្តនេះទាំងអស់តែណាគឺអត់ផ្លេចឯស្រ័យសម្បត្តិបែបប៉ារីសមួយថ្ងៃ2ដងម្ដង2គ្រាប់អញ្ចឹងមួយថ្ងៃ4គ្រាប់ចាប់ពី2ថ្ងៃ2ជួយខាងជាងគេគឺបញ្ហាកាពះពវៀនគឺលេខ1តែម្ដងចុកឆ្អល់លមូក៏ហាយញ៉ាំបន្លែក៏អត់បានញ៉ាំគ្រឿងឆៅក៏អត់បានញ៉ាំគ្រឿងហ្គាសក៏អត់បានញ៉ាំវិយាអីក៏អត់បានចាហើយសំខាន់អ្នកដែលគាត់កោះខ្យល់ជាប្រចាំកំរិញរិចអត់មានកម្លាំងទឹកនោមផ្អែមលើឈាមដំគិះគេខ្លាញ់គេទឹកឆ្លាក់ដៃឆ្លាក់ជើងកប់ទៅសាយគេទៅសាយគេប្រសូមនិងអ្នកដែលគាត់ញ៉ាំបន្លែអត់គ្រប់គ្រាន់ញ៉ាំទៅគឺអត់ខកអេតនីមួយលានភាគរយហ្មងចា